Welcome to the Voice of America in Khmer. ស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃសុក្រទី9ខែសីហាឆ្នាំ2024នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washingtonនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីតុលាការកំពូលដំកល់សេចក្តីសម្រេចផ្តន្ទាទោសលោកថាច់សេថាពីបទញុះញង់ក្រុមគ្រួសារចាត់ជារឿងអយុត្តិធម៌ករណីចាប់ខ្លួនសមាជិកបកជំទាស់3នាក់វៀតណាមទទូចសុំកម្ពុជាសហការដើម្បីកាត់បន្ថយផលប៉ះពាល់ពីគម្រោងប្រេងជីកហ្វូណនតើលោកស្រីអូឆាវ៉ែនភរិយារបស់បេក្ខជនអនុប្រធានាធិបតីខាងបកសាធារណរដ្ឋជានរណាហើយនឹងសេចក្តីរាយការណ៍អំពីតើការជ្រើសរើសបេក្ខជនអនុប្រធានាធិបតីមានឥទ្ធិពលនៅក្នុងការបោះឆ្នោតអាមេរិកដែរឬទេអស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington កាលពីព្រឹកថ្ងៃសុក្រតុលាការកំពូលបានសម្រេចតម្កល់សាលក្រមរបស់សាលាដំបូងដែលផ្ដន្ទាទោសអនុប្រធានគណបកភ្លើងទៀនលោកថាច់សេថាពីបទញុះញង់ឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំទាក់ទងនឹងការអត្ថាធិប្បាយរបស់លោករឿងប្រវត្តិរបស់គណបកប្រជាជនកម្ពុជានៅក្នុងប្រទេសកូរ៉េខាងត្បូងកាលពីឆ្នាំមុនលោកសុនរិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅចៅក្រមតុលាការកំពូលលោកយូអត្តរានៅថ្ងៃសុក្រនេះបានប្រកាសសាលដីកាដោយកាត់ទោសលោកថាច់សេថាអនុប្រធានគណៈបកភ្លើងទៀនពីបទញុះញង់តាមបណ្ដឹងរបស់គណៈបកប្រជាជនកម្ពុជាដោយដាក់ពន្ធនាគាររូបលោករយៈពេល3ឆ្នាំសាលដីការបស់តុលាការកំពូលគឺជាសក្តីសម្រេចបិទផ្លូវតវ៉ាកាលពីខែតុលាឆ្នាំ2023សាលាដំបងរាជធានីភ្នំពេញបានផ្ដន្ទាទោសលោកថាច់សេថាប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនិងញុះញង់ឲ្យមានការរើសអើងលោកត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារកំណត់ចំនួន3ឆ្នាំនិងពិន័យជាប្រាក់4លានរៀលលោកជួងជងីមេធាវីរបស់លោកថាច់សេថាថ្លែងថាលោកមិនមានការអត្ថាធិប្បាយអ្វីឡើយលើការសម្រេចរបស់តុលាការកំពូលការពិព្រឹកថ្ងៃសុក្រទោះជាយ៉ាងណាលោកមេធាវីធ្លាប់ថ្លែងថាកូនក្តីរបស់លោកមិនមានចេតនាញុះញង់ឲ្យមានភាពវឹកវរឬក៏មិនមានចេតនាញុះញង់ឲ្យមានការរើសអើងដោយការចោទប្រកាន់ឡើយនៅក្នុងសវនាការជំនុំជម្រះរបស់តុលាការកំពូលការពិចុងខាកក្កដាលោកថាច់សេថាបានទទូចឲ្យតុលាការទម្លាក់បទចោទប្រកាន់លើរូបលោកលោកបញ្ជាក់ថាការលើកឡើងរបស់លោកពាក់ព័ន្ធនឹងប្រវត្តិរបស់គណបកប្រជាជនកម្ពុជាគឺផ្អែកតាមឯកសារប្រវត្តិសាស្ត្រដែលលោកថាគណៈបកកំពុងការអំណាចមួយនេះមានដើមកំណើតពីយួនលោកបន្តថារដ្ឋាភិបាលគួរដំឡើងស្តូបកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាជាងធ្វើស្តូបមិត្តភាពកម្ពុជាវៀតណាមអស់គុណវៀតណាមលោកថាច់សេថាបញ្ជាក់ថាអ្វីដែលលោកបានថ្លែងកន្លងមកមិនមានចេតនាញុះញង់ឡើយហើយវាជាការបញ្ចេញមតិរបស់លោកលោកអំសំអាតនាយកទទួលបន្ទុកកិច្ចការទូតរបស់អង្គការ Liga do ថ្លែងថាអ្នកនយោបាយតែងតែបញ្ចេញវោហារស័ព្ទ
របស់ខ្លួនដើម្បីតេទៀញអ្នកគ្រប់ត្រលោកបន្តថាការកាត់ទោសលោកថៃសិដ្ឋាប៉ះពាល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាបើតាមលោកអំសំអាតការបកស្រាយលើសេរីភាពនៃការបញ្ចេញមតិនិងបទញុយញងមានភាពចម្រូងចម្រាសនៅកម្ពុជាដោយសារមានការចាប់ប្រកាន់លើអ្នកនយោបាយដែលកំពុងអនុវត្តសិទ្ធិបញ្ចេញមតិរបស់ពួកគេការអនុវត្តសិទ្ធិនិងសេរីភាពរបស់ពួកគាត់ហ្នឹងត្រូវបានចោទប្រកាន់ត្រូវបានកាត់ទោសហើយនឹងធ្វើការចាប់ខ្លួនទៅវិញហ្នឹងគឺធ្វើឲ្យសហគមន៍អន្តរជាតិនិងក្រុមប្រឹក្សាសិទ្ធិមនុស្សគេថាជាការបំពានទៅលើសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋគួរបញ្ជាក់ថាក្រៅពីសំណុំរឿងបទញុះញង់នេះលោកថៃសិដ្ឋាដែលត្រូវបានចាប់ខ្លួនកាលពីដើមឆ្នាំ2023ក៏ត្រូវបានតុលាការកាត់ទោសពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានលោកត្រូវបានកាត់ទោសដាក់ពន្ធនាគារ1ឆ្នាំកន្លះនិងត្រូវបង់លុយជំពាក់ចំនួន 33,400 ដុល្លារអាមេរិកត្រូវបង់ប្រាក់វិន័យចូលរដ្ឋចំនួន3លានរៀលនិង5លានរៀលត្រូវបង់សងជំងឺចិត្តដល់ក្រុមហ៊ុនបញ្ចាំមួយដែលជាដើមបណ្ដឹងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុនរិន VOA អស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonក្រោយមានការឃាត់ខ្លួនសកម្មជននិងសមាជិកបកជំទាស់3នាក់បន្ថែមទៀតក្រុមគ្រួសាររបស់ពួកគេចាត់ទុកការឃាត់ខ្លួននេះជារឿងអយុត្តិធម៌ដោយសារការចាប់ខ្លួននេះมันមានដីកាច្បាស់លាស់ក្រុមគ្រួសារអះអាងថាសកម្មជននិងសមាជិកទាំងនោះมันបានប្រព្រឹត្តអ្វីខុសច្បាប់ឡើយកញ្ញាមាសដារីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅក្រុមគ្រួសាររបស់សកម្មជនគណបកជំទាស់បានចាត់ទុកការឃាត់ខ្លួនសកម្មជនជារឿងអយុត្តិធម៌មួយនិងស្នើឲ្យមានការដោះលែងពួកគេអះអាងថាសកម្មជននិងសមាជិកទាំង3នាក់នៅក្នុងខេត្តកំពង់ចាមតាកែវនិងបាត់ដំបងមិនបានប្រព្រឹត្តអ្វីខុសច្បាប់នោះឡើយគណបកភ្លឹងទៀនបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃប្រហោះដែលលើកឡើងថាសកម្មជននិងសមាជិកនៃគណបកភ្លឹងទៀននិងគណបកឆន្ទៈខ្មែរជាសម្ព័ន្ធរបស់ខ្លួនចំនួន3នាក់ត្រូវបានឃាត់ខ្លួនជាបន្តបន្ទាប់ដោយមិនមានមូលហេតុច្បាស់លាស់ពួកគេទាំង3នាក់នោះរួមមានលោកកឹមវឿនអតីតមន្ត្រីការិយាល័យសន្តិសុខគណបកភ្លឹងទៀននិងជាបេក្ខជនក្រុមប្រឹក្សាស្រុកបាទីខេត្តតាកែវលោកសានអឿនសមាជិកក្រុមប្រឹក្សាឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមនិងអ្នកស្រីញឹបសរំសកម្មជនគណៈបកភ្លឹងទៀនខេត្តបាត់ដំបងពួកគេត្រូវបានអាជ្ញាធរមានសមត្ថកិច្ចចាប់ខ្លួននៅថ្ងៃទី7ខែសីហាឆ្នាំ2024ដូចគ្នាអ្នកស្រីសានគុន្ធាអាយុ43ឆ្នាំជាកូនរបស់សកម្មជនឈ្មោះសានអឿនដែលរស់នៅឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមប្រវីអូអេនៅថ្ងៃសុក្រនេះថាឪពុករបស់អ្នកស្រីត្រូវបានអាជ្ញាធរពោធិ៍នគរបាលឃុំស្វាយទៀបឃាត់ខ្លួននៅវេលាម៉ោង10ព្រឹកពេលឪពុកកំពុងជិះម៉ូតូទៅទិញថ្នាំលេបអ្នកស្រីចាត់ទុកថាការចាប់ខ្លួនឪពុកទំនងមកពីឪពុករបស់អ្នកស្រីមិនបានទៅចូលរួមការបើកសម្ពោធគម្រោងប្រជិកកាលពីថ្ងៃច័ន្ទអត់មានធ្វើអីខុសទេអូនព្រោះគាត់ជាក្រុមប្រឹក្សាឃុំគាត់អត់មានសព្រឹតបាត់ល្មើសអីខុសផងបើប្រព្រឹត្តបាត់ល្មើសខុសមានតែខុសនឹងបញ្ជាតែគេហៅឲ្យគាត់ទៅគ្រប់គ្រងប្រជិកហ្នឹងហើយគាត់អត់បានទៅប្រសាទគាត់ឈឺអូនតែខ្ញុំស្ដាយយ៉ាងខ្ញុំស្ដាយថាបើសិនជារឿងប៉ុណ្ណឹងរហូតដល់ថ្នាក់ចាប់ខ្លួនគាត់ខ្ញុំប្រហែលជាដឹកទៅល្មោអោអីដឹកគាត់ទាំងសរោមទាំងអីទៅជួបទៅគ្រប់គ្រងអញ្ចឹងអូនទោះជាយ៉ាងណាអ្នកស្រីចាត់ទុកការចាប់ខ្លួនឪពុករបស់អ្នកស្រីថាជារឿងអយុត្តិធម៌មួយខ្ញុំគិតថាជារឿងអយុត្តិធម៌ខ្លាំងណាស់អូនសម្រាប់គ្រួសាររបស់ខ្ញុំដោយសារទី1គាត់ចុះចាប់ខ្លួនគាត់អត់មានបេកាមានអីហើយចាប់គាត់ថ្ងៃនឹងសូម្បីតែគាត់ចូលដល់មន្ទីរពេទ្យហើយពួកខ្ញុំប្រាប់ថាឥឡូវបើចាប់ខ្ញុំក៏ចាប់ថាខ្ញុំសុំទិញឆ្នាំលេបអត់បានទេអូ
ាជាអំពើអយុត្តិធម៌ខ្លាំងសម្រាប់គ្រួសាររបស់ខ្ញុំអ្នកស្រីស្នើឲ្យមានការដោះលែងឪពុករបស់អ្នកស្រីចំណែកអ្នកស្រីសៅស្រីនាងអាយុ24ឆ្នាំជាកូនរបស់លោកកឹមវឿនរស់នៅស្រុកបាទីខេត្តតាកែវប្រវីអូអេថាឪពុករបស់អ្នកស្រីត្រូវបានជន់ស្លៀកឯកសណ្ឋានស៊ីវិលចុះមកចាប់ខ្លួនដោយមិនមានមូលហេតុអ្នកស្រីអះអាងថាឪពុករបស់ខ្លួនមិនបានធ្វើអ្វីខុសច្បាប់នោះឡើយខាងឃុំឃុំក៏គេដឹងលើគ្នាព្រោះតែពេលចាប់ខ្លួនហ្នឹងគឺអត់មានដីកាខាងឃុំឃុំទេគេទៅមើលគាត់នៅផ្ទះគឺអត់មានបាក់ខាងមកអ្នកណាទាំងអស់ទោះបីអ្នកនៅជិតខាងឬស្អីខ្លួនមិនដែរចង់ថ្មីក្នុងក្រុមគាត់ក៏មិនដែរមានបញ្ហាដែរបងចាខ្ញុំស្នងបើចង់ក្រោយខ្ញុំចូលមកទី1ខ្ញុំចង់ដឹងកន្លែងគាត់នៅទីណាចិត្តប្រកបហើយទី2ខ្ញុំចង់ឲ្យជួយដល់គិតពិខលគាត់ហើយឲ្យគាត់តាមផ្លូវមកត្រឡប់មកផ្ទះវិញមេពុះនគរបាលឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមប្រាប់ VOA នៅថ្ងៃសុក្រនេះថាការឃាត់ខ្លួនលោកសានអឿនធ្វើឡើងតាមរយៈការបញ្ជាពីអធិការស្របទៅតាមដីការបស់តុលាការខេត្តកណ្ដាលប៉ុន្តែលោកមិនអាចបញ្ជាក់អំពីមូលហេតុនៃការចាប់ខ្លួនឡើយករណីនេះដោយសារលោកខ្ញុំអត់បានបានពាក់ព័ន្ធខ្ញុំអត់ដឹងទេប៉ុន្តែលោកអធិការខ្ញុំធ្វើតាមស្ថានភាពអញ្ចឹងលោកអធិការឲ្យខ្ញុំឆ្លាប់មើលពូសានអឿនហ្នឹងតាមដឹងរឿងតាមមានឯកការចាប់ខ្លួនរបស់តុលាការទៅខាងខាត់កដាលក្រោយមកនេះខ្ញុំជួបអធិការគាត់ថាគាត់និយាយតែបាត់ខ្លួនគាត់ថាពីបាត់ញុំVOA ពុំតាន់អាចសំការអត្ថាធិប្បាយពីលោកសូសារិនអ្នកនាំពាក្យតុលាការខេត្តកណ្ដាលបានឡើយទេលោកម៉ែនលីស្នងការនគរបាលខេត្តតាកែវប្រ VOA នៅថ្ងៃសុក្រនេះថាការចាប់ខ្លួនលោកកុំវឿនធ្វើឡើងតាមដីការបស់តុលាការរាជធានីភ្នំពេញតែប៉ុណ្ណោះហើយលោកក៏មិនបានបញ្ជាក់ឲ្យបានច្បាស់ថាដីការនោះបានជាប់ពាក់ព័ន្ធជាមួយនឹងបទល្មើសអ្វីនោះឡើយ VOA ពុំតាន់អាចសំការអត្ថាធិប្បាយពីអ្នកនាំពាក្យរបស់តុលាការរាជធានីភ្នំពេញបានឡើយ VOA ក៏ពុំតាន់អាចសំការអត្ថាធិប្បាយពីលោកដាញ់អេនប៊ុនច័ន្ទស្នងការនគរបាលខេត្តបាត់ដំបងនិងលោកសៀមសារិតស្នងការរងខេត្តបាត់ដំបងបានដែរគណៈបកភ្លឹងទៀនចាត់តុកការចាប់ខ្លួនសកម្មជនកាលពីពេលថ្មីៗនេះថាជាការគំរាមកំហែងនិងការធ្វើទុកបុកម្នេញទៅតាមក្របរូបភាពក្នុងគោលបំណងរារាំងការធ្វើសកម្មភាពនយោបាយរបស់សកម្មជនគណៈបកភ្លឹងទៀននិងគណៈបកឆន្ទៈខ្មែរនៅទូទាំងប្រទេសគណៈបកបានបញ្ជាក់ថាថ្នាក់ដឹកនាំគណៈបកភ្លឹងទៀននិងគណៈបកឆន្ទៈខ្មែរគ្រប់លំដាប់ថ្នាក់ក៏ដូចជាសកម្មជនរបស់គណៈបកបានធ្វើសកម្មភាពនយោបាយដោយប្រកាន់ភ្ជាប់នៃការគោរពនិងការអនុវត្តទៅតាមរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមាននានាពិសេសច្បាប់ស្ដីអំពីគណៈបកនយោបាយនេះបើតាមសេចក្តីថ្លែងការណ៍របស់គណៈបកគណៈបកភ្លឹងទៀនក៏បានអំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ចដោះលែងសកម្មជនគណៈបកភ្លឹងទៀននិងគណៈបកឆន្ទៈខ្មែរទាំងអស់ព្រមទាំងបញ្ឈប់ការធ្វើទុកបុកម្នេញតាមក្របរូបភាពមកលើសកម្មជនគណៈបកភ្លឹងទៀននិងគណៈបកឆន្ទៈខ្មែរតទៅទៀតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអ៊ំសំអាតបង្ហាញក្តីព្រួយបារម្ភដោយសារតែមួយរយៈចុងក្រោយនេះសន្ទុះនៃការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងក៏ដូចជាសកម្មជនបរិស្ថានសកម្មជនការពារសិទ្ធិមនុស្សហាក់បីមានការកើនឡើងជាងមុនរហូតមកទល់ពេលនេះបើការកត់សម្គាល់យើងមិនទាន់ឃើញអ្វីដែលមានការកែប្រែឬក៏កែលម្អដែលគួរឲ្យកត់សម្គាល់ទេផ្ទុយទៅវិញគឺនៅតែមានការព្រួយបារម្ភនៅឡើយទៅលើបញ្ហានៃការចាប់ខ្លួនទាំងអស់ហ្នឹងបាទហើយគួរបញ្ជាក់ថាសកម្មជននិងសមាជិកគណៈបកជំទាស់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនជាបន្តបន្ទាប់សរុបចំនួន8នាក់នៅក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះនេះបើតាមគណៈបកភ្លឹងទៀនរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំមាសដា VOA កាលពីពេលថ្មីៗនេះប្រ
រទេសវៀតណាមបានប្រកាសគាំទ្រគម្រោងរបស់កម្ពុជាក្នុងការជីកព្រែកហ្វូណនដេជូពីតំបន់អាងទន្លេមេគង្គទៅកាន់ឆ្នេរសមុទ្រកម្ពុជាហើយប្រាថ្នាចង់ចូលរួមស្វែងរកដំណោះស្រាយចំពោះផលប៉ះពាល់អវិជ្ជមានដែលអាចមានពីព្រែកជីកនេះកម្ពុជាអះអាងថាកម្ពុជាបានសិក្សាផលប៉ះពាល់រួចរាល់អស់ហើយលោកសុនរិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅនៅគ្រាដែលបង្ហាញការព្រួយបារម្ភអំពីផលប៉ះពាល់លើទន្លេមេគង្គរដ្ឋាភិបាលវៀតណាមបានប្រកាសគាំទ្រគម្រោងប្រជាជាតិហ្វូណនរបស់កម្ពុជាប៉ុន្តែវៀតណាមនៅបន្តទទូចសុំការចូលរួមស្វែងរកដំណោះស្រាយចំពោះផលប៉ះពាល់អវិជ្ជមានដែលអាចមកពីប្រជាជាតិភ្ជាប់ពីទន្លេមេគង្គក្នុងខេត្តកណ្ដាលទៅឆ្នេរអង្កោលក្នុងខេត្តកែបនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters ដែលបានដកស្រង់សម្ដីរបស់អ្នកនាំពាក្យក្រសួងការបរទេសវៀតណាមកាលពីថ្ងៃប្រហ័សទោះជាយ៉ាងណាមន្ត្រីជាន់ខ្ពស់កម្ពុជាអះអាងថាកម្ពុជាបានសិក្សាផលប៉ះពាល់ហើយកម្ពុជាមានម្ចាស់ការរបស់ខ្លួនដោយមិនបាច់ពិគ្រោះយោបល់ជាមួយប្រទេសជិតខាងណាឡើយអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមលោកដុនខាវៀតបានថ្លែងក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃប្រហ័សថាវៀតណាមគាំទ្រគម្រោងនេះនិងគោរពការសម្រេចក្នុងការស្ថាបនាប្រជាជាតិរបស់កម្ពុជាប៉ុន្តែលោកបញ្ជាក់ក្នុងន័យដើមថាយើងប្រាថ្នាចង់សហការជាមួយកម្ពុជាក្នុងផ្នែកស្រាវជ្រាវនិងការវាយតម្លៃផលប៉ះពាល់ដើម្បីយើងអាចមានដំណោះស្រាយសមស្របក្នុងការកាត់បន្ថយផលប៉ះពាល់លោកសុបអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិងជាសមាជិកប្រសិទ្ធភាពមួយរូបប្រាប់ VOA ថាមុននឹងសម្រេចសាងសង់ប្រជាជាតិនេះអ្នកបច្ចេកទេសបានសិក្សាលំអិតនិងវាយតម្លៃពីផលប៉ះពាល់បរិស្ថានរួចហើយលោកបន្ថែមថាកម្ពុជាមិនចាំបាច់ពិគ្រោះយោបល់ជាមួយប្រទេសណាឡើយអត់មានប្រជាណាអីទេយើងគាត់ណាយ៉ាងច្រើនយើងផ្ដល់ព័ត៌មានថាយើងបានសិក្សាហើយអត់មានប៉ះពាល់អីទេពីព្រោះនេះបើនិយាយក្នុងគណៈកម្មការទន្លេមេគង្គក៏អត់មានប៉ះពាល់អីដែរពីព្រោះវាក្រៅក្របខ័ណ្ឌនៃគណៈកម្មការទន្លេមេគង្គអញ្ចឹងរាជរដ្ឋាភិបាលលោកសម្ដេចទៅដោយឯករាជ្យម្ចាស់ការរបស់ខ្លួនមិនបាច់ពីគ្រោះយោបល់ឬមិនបាច់សុំប្រទេសជិតខាងណាទេចំណែកអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនលោកផនរឹមប្រាប់ VOA ជាអសរតាមរយៈសារ Telegram នៅថ្ងៃសុក្រនេះថាសំណើរបស់វៀតណាមនេះគឺជាការចាប់អារម្មណ៍របស់ប្រទេសដែលជាសមាជិកមួយនៃគណៈកម្មការទន្លេមេគង្គលោកបានអរគុណដល់ប្រទេសវៀតណាមចំពោះការគាំទ្រនេះលោកបញ្ជាក់ក្នុងន័យដើមថាកម្ពុជាយើងនឹងអនុវត្តកិច្ចការនេះក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងមេគង្គឆ្នាំ1995ហើយយើងយកគោលការណ៍កិច្ចសហប្រតិបត្តិការប្រទេសដែលជាសមាជិកជាចំណុចអាទិភាពមួយដូច្នេះការអនុវត្តទៅតាមសំណើផ្សេងៗនៃប្រទេសដែលជាសមាជិករបស់គណៈកម្មការទន្លេមេគង្គនិងអនុលោមទៅតាមកិច្ចព្រមព្រៀងទន្លេមេគង្គឆ្នាំ1995និងនីតិវិធីដែលពាក់ព័ន្ធនានាដែលមានជាធរមានកាលពីថ្ងៃច័ន្ទក្នុងពិធីបើកសម្ពោធការដ្ឋានសាងសង់ប្រជិកលោកសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីដែលទទួលបន្ទុកគម្រោងនេះបានថ្លែងថាគម្រោងប្រជាជាតិហ្វូណនត្រូវបានសិក្សាយ៉ាងម៉ត់ចត់ដើម្បីធានាថាมันមានផលប៉ះពាល់ដូចជាទីតាំងភូមិសាស្ត្រសង្គមនិងសេដ្ឋកិច្ចបញ្ហាជលសាស្ត្រនិងកកដីការសិក្សាលើចលនាការប្រែប្រួលកម្ពស់ទឹកដោយបានធានាថាมันអោយប៉ះពាល់ទៅលើបរិស្ថានទាំងក្នុងនិងក្រៅប្រទេសលោកបញ្ជាក់ថាគម្រោងនេះនឹងមិនបង្កផលប៉ះពាល់ដល់បរិស្ថានទាំងក្នុងប្រទេសកម្ពុជានិងបណ្ដាប្រទេសជិតខាងឡើយ
រដ្ឋាភិបាលកម្ពុជាបានពន្យឺតបើកការដ្ឋានសាងសង់ប្រជិះហ្វូណនមួយនេះកាលពីថ្ងៃទី5ខែសីហាដែលជាខួបកំណើតរបស់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបើទោះមានការព្រួយបារម្ភពីភាគីវៀតណាមអំពីផលប៉ះពាល់លើទន្លេមេគង្គនិងឥទ្ធិពលរបស់ចិនលើការប្រើប្រាស់ផ្លូវទឹកមួយនេះអ្នកវិភាគនយោបាយនិងសង្គមលោកមាសនីយល់ឃើញថាការដាក់សំណើដល់កម្ពុជាសុំការសហការក្នុងការសិក្សាពីផលប៉ះពាល់នេះជាការឆ្លើយតបវិជ្ជមានមួយរបស់វៀតណាមលើគម្រោងប្រជិះរបស់កម្ពុជាបើសិនជាកម្ពុជាយើងមិនបង្ហាញក៏ដូចជាមិនស្អាតស្អំដែរតែស្អាតតែយើងក៏ជាសមាជិកក្នុងតំបន់ទន្លេមេគង្គដែរណាបើចឹងស្នើសុំរបស់គេក៏ស្របច្បាប់បន្តែគឺវាអាស្រ័យលើរដ្ឋាភិបាលកម្ពុជាទេបន្តែបើការសុំរបស់គេហើយនឹងយើងក៏ខ្ញុំជឿថាយើងត្រូវមានការសិក្សាមកចាត់តែមុននឹងធ្វើកិច្ចការហ្នឹងណាលោក Brian Eller អ្នកជំនាញអំពីទន្លេមេគង្គនៅមជ្ឈមណ្ឌល Stimson នៅរដ្ឋធានី Washington សហរដ្ឋអាមេរិកប្រាប់ VOA នៅថ្ងៃសុក្រនេះថាប្រសិនបើក្រុមហ៊ុនឬអ្នកវិនិយោគវៀតណាមអាចចូលរួមក្នុងគម្រោងមួយនេះវាអាចបង្កើតនៅស្មារតីសហការមួយដែលអាចធ្វើឲ្យប្រសើរនៅផលប៉ះពាល់សង្គមនិងបរិស្ថានជាអវិជ្ជមានទាំងកម្ពុជានិងវៀតណាមលោកប្រាប់ VOA តាមសារអ៊ីមែលក្នុងនៃដើមថាទោះជាយ៉ាងណាដើម្បីឲ្យប្រកាសវានៅត្រូវការគណៈកម្មការទន្លេមេគង្គក្នុងការដើរតួនាទីចម្បងដើម្បីធានាថាកិច្ចព្រមព្រៀងទន្លេមេគង្គឆ្នាំ1995ត្រូវបានគោរពប្រហែលជាការគាំទ្រថ្មីពីសំណាក់វៀតណាមអាចបើកច្រកឲ្យគណៈកម្មការទន្លេមេគង្គដើម្បីដើរតួនាទីនេះហើយគម្រោងប្រជិះនេះអាចក្លាយជាគម្រោងឈានមុខមួយសម្រាប់អភិបាលកិច្ចក្នុងការគ្រប់គ្រងផលប៉ះពាល់ឆ្លងដែនទន្លេ VOA មិនទាន់អាចសុំការអធិប្បាយពីអ្នកនាំពាក្យរបស់គណៈកម្មការទន្លេមេគង្គហៅកាត់ថា MRC បាននៅឡើយទេ VOA ក៏មិនទាន់អាចសុំការអធិប្បាយពីលោកសូសុផាត់អគ្គលេខាធិការនៃគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាបានដែរលោកហេងកំហុងប្រធានប្រតិបត្តិនៃសមាគមបណ្ដាញយុវជនកម្ពុជាប្រាប់ VOA ថាការដែលវៀតណាមគាំទ្រគម្រោងប្រជិះនេះជារឿងល្អមួយព្រោះកន្លងទៅវៀតណាមតែងតែបង្ហាញការព្រួយបារម្ភទោះជាយ៉ាងណាក្នុងនាមជាអ្នកតាមដានម្នាក់លោកមិនទាន់ឃើញរបាយការណ៍លម្អិតអំពីការវាយតម្លៃផលប៉ះពាល់បរិស្ថានដែលកើតចេញពីគម្រោងប្រជិះនេះឡើយកន្លងទៅយើងអត់បានឃើញលម្អិតអំពីរបាយការណ៍ហេតុវាយតម្លៃផលប៉ះពាល់បរិស្ថានទេអញ្ចឹងយើងមានការព្រួយបារម្ភដោយសារត្រូវជីកប្រែកផងត្រូវបង្ហូរទឹកផងត្រូវមាន flow ទឹកពីប្រព័ន្ធទឹកសាបទៅប្រព័ន្ធទឹកប្រៃអញ្ចឹងអត់ហ្នឹងក៏យើងមានការព្រួយបារម្ភដូចគ្នាបាទគួរបញ្ជាក់ថាប្រជិះហ្វូណនដែលមានតម្លៃប្រមាណ1700លានដុល្លារអាមេរិកនឹងមានប្រវែង180គីឡូម៉ែត្រនិងចាប់ផ្ដើមពីព្រែកតាកែវនៃទន្លេមេគង្គក្នុងតំបន់កំពង់ផែស្វាយ័តស្រុកគៀនស្វាយខេត្តកណ្ដាលឆ្លងកាត់ទៅស្រុកអង្គរបរិយខេត្តតាកែវនិងបន្តរហូតដល់ឆ្នេរអង្កោលក្នុងខេត្តកែបរាជការពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA នៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកលោកស្រី Kamala Harris ដែលទំនងនឹងក្លាយជាបេក្ខជនប្រធានាធិបតីខាងគណបកប្រជាធិបតេយ្យកាលពីថ្ងៃអង្គារទី6ខែសីហាបានប្រកាសជ្រើសរើសលោក Tim Walz ជាបេក្ខជនអនុប្រធានាធិបតីរបស់លោកស្រីចំណែកឯបេក្ខជនប្រធានាធិបតីខាងគណបកសាធារណរដ្ឋលោក Donald Trump កាលពីខែមុន
បានជ្រើសរើសលោក J.D. Vance សមាជិកព្រឹទ្ធសភាជាបេក្ខជនអនុប្រធានាធិបតីរបស់លោកលោក Vance បានរៀននៅសាលាច្បាប់នៅសាកលវិទ្យាល័យ Yale ទីដែលលោកបានជួបភរិយារបស់លោកគឺលោកស្រី Osha លោកស្រី Osha គឺជាកូនស្រីចំនួនទី1របស់ជនអន្តោប្រវេសន៍ឥណ្ឌាដែលថ្មីៗនេះទើបលាលែងពីការងាររបស់លោកស្រីនៅក្នុងការិយាល័យច្បាប់កំពូលក្នុងរដ្ឋធានី Washington និងរដ្ឋ California អ្នកស្រី Dora Megua រាយការណ៍បន្ថែមអំពីលោកស្រី Osha អ្នកនាងស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅលោកស្រី Osha Wen វ័យ38ឆ្នាំបានចេញមុខពេលលោកស្រីឡើងថ្លែងអំពីស្វាមីរបស់លោកស្រីគឺលោក J.D. Vance នៅឯសន្និបាតជាតិបក្សសាធារណរដ្ឋលោកស្រី Osha Wen បានថ្លែងថាI met JD in law school. ខ្ញុំជួប JD នៅសាលាច្បាប់ពេលគាត់ទើបរៀនចប់ពីសាកលវិទ្យាល័យ Ohio State. លោកស្រី Usha ជាកូនស្រីជនអន្តោប្រវេសន៍ឥណ្ឌាកើតនៅរដ្ឋ California និងកាន់សាសនា Hindu. លោកស្រីនិងលោក Vance បានរៀបការក្នុងឆ្នាំ2014. លោកស្រី Usha Wen ថ្លែងថា I grew up in San Diego. ខ្ញុំធំដឹងក្តីនៅទីក្រុង San Diego ក្នុងសហគមន៍ប្រាក់ចំណូលមធ្យមជាមួយនឹងឪពុកម្តាយជាទីស្រឡាញ់ដែលជាជនអន្តោប្រវេសន៍ពីឥណ្ឌា។ឪពុកម្តាយលោកស្រី Usha ជាអ្នករៀនសូត្រម្ដាយមីងលោកស្រី Usha គឺអ្នកស្រីស៊ីសាន់ថាម៉ាដែលជាសាស្ត្រាចារ្យរូបវិទ្យានៅឯប្រទេសឥណ្ឌាទីដែលមានមោទនភាពខ្លាំងចំពោះភាពជោគជ័យរបស់លោកស្រី Usha ខ្ញុំមានមោទនភាពខ្លាំងណាស់ព្រោះមានមនុស្សឆ្លៀសវ័យលេចធ្លោចេញពីគ្រួសាររបស់ខ្ញុំការងារនៅការិយាល័យច្បាប់បង្ហាញថាលោកស្រី Usha Wen បានចូលរួមគ្លីនិកសិទ្ធិសេរីភាពសារព័ត៌មាននៅ Yale លោកស្រីក៏បានធ្វើការលើគម្រោងផ្ដល់ជំនួយដល់ជនភៀសខ្លួនអ៊ីរ៉ាក់នៅទីនោះដែរលោកស្រីធ្លាប់ធ្វើក្រឡាបញ្ជីឲ្យប្រធានតុលាការកំពូលលោក John Roberts និងលោក Brett Kavanaugh ពេលលោកនៅសាលាឧទ្ធរណ៍អ្នកស្រី Anita McBride ដែលធ្លាប់ធ្វើជាប្រធានផ្នែកបុគ្គលិករបស់លោកស្រី Laura Bush ភរិយារបស់លោកប្រធាននាយកដី Bush ថ្លែងថាអ្នកដែលស្គាល់លោកស្រី Usha សុទ្ធតែស្ងើចសរសើរលោកស្រី Super smart veryCollegial got along លោកស្រីឆ្លាតខ្លាំងមានទំនាក់ទំនងល្អជាមួយមិត្តរួមការងារត្រូវគ្នាជាមួយគ្រប់គ្នាប្រឹងប្រែងធ្វើការនិងជាមនុស្សល្អអ្នកចង់លឺរឿងបែបនេះអំពីមនុស្សសាធារណៈដែលអាចប្រាប់ពីអត្តចរិតដែលមនុស្សជុំវិញចូលចិត្តឋានៈរបស់លោកស្រី Usha ជាកូនរបស់ជនអន្តោប្រវេសន៍អាចជួយពួកអ្នកបោះឆ្នោតក្រុមមនុស្សភាគតិចមើលឃើញស្វាមីរបស់លោកស្រីក្នុងន័យផ្សេងលោកស្រី Usha Wen ថ្លែងថាHe adapted to my vegetarian. គាត់សម្របតាមប្រព័ន្ធអាហារបួសរបស់ខ្ញុំនិងរៀនធ្វើម្ហូបឥណ្ឌាឲ្យម្ដាយខ្ញុំ។អ្នកស្រី Kelly Ditma, សាស្ត្រាចារ្យសកលវិទ្យាល័យ Rutgers ថ្លែងថា She's validating and serves as a លោកស្រីជួយយឹតយងស្វាមីរបស់អ្នកស្រីក្នុងសហគមន៍ផ្សេងផ្សេងដែលប្រហែលគិតថាលោក J.D. Vance មិនយល់ព្រមមិនគាំទ្រឬមិនតស៊ូមតិដើម្បីពួកគេ។តើស្ត្រីជាម្ដាយកូន3នាក់ឥឡូវអាចរំពឹងអ្វីនៅពេលដែលលោកស្រីលេចមុខជាសាធារណៈបែបនេះ?អ្នកស្រី Anita McBride ដែលជានាយិកាផ្នែកសិក្សាពីសភានិងប្រធានាធិបតីនៅឯសាកលវិទ្យាល័យ American University ថ្លែងថាមានការរិះគន់លើប្រវត្តិរូបពូជពង្សការអប់រំការងារដែលអ្នកបានជ្រើសរើសវាជាការប្រកួតដោយយុត្តិធម៌ហើយឥឡូវលោក J.D. Vance ថ្លែងថាភារកិច្ចរបស់លោកមិនមែនជាអ្នកនយោបាយនោះទេលោកស្រីចេញធ្វើយុទ្ធនាការជាមួយលោកបន្ទាប់ពីលាលែងការងារនៅការិយាល័យច្បាប់នៅពេលស្មារតីលោកស្រីខ្លាចជាបេក្ខជនអនុប្រធាននាយកដ្ឋានរបស់លោក Trump ពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណា VOA ប្រិយមិត្ត VOA ជាទីមេត្រី
VOA ខេមរៈភាសាទើបបានបង្កើតទំព័ររបស់ខ្លួននៅលើបណ្ដាញសង្គម Telegram ដែលនាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងថ្មីៗបំផុតអំពីប្រទេសកម្ពុជាអំពីសហរដ្ឋអាមេរិកនិងព័ត៌មានអន្តរជាតិនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន t.me/voa ខ្មែររួចចុចពាក្យ Join សូមអរគុណឥឡូវនេះទាំងបេក្ខជនប្រធានាធិបតីនៃគណបកប្រជាធិបតេយ្យនិងគណបកសាធារណរដ្ឋបានជ្រើសរើសបេក្ខជនអនុប្រធានាធិបតីរបស់ពួកគេរួចរាល់ហើយសំណួរគឺថាតើការជ្រើសរើសទាំងនេះពិតជាអាចជួយបង្កើនឱកាសក្នុងការឈ្នះការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាខាងមុខដែរឬទេអ្នកស្រី Veronica Balderas Iglesias នៃ VOA ពិនិត្យមើលភាពពាក់ព័ន្ធជាប្រវត្តិសាស្ត្ររបស់បេក្ខជនអនុប្រធានាធិបតីនិងអ្វីដែលលោក Tim Walz និងលោក JD Vance នាំយកមកជូនដល់យុទ្ធនាការឃោសនាបោះឆ្នោតរបស់ពួកគេរៀងៗខ្លួនហើយធ្វើសេចក្តីរាយការណ៍អំពីរឿងនេះអ្នកស្រីហុងចិនដាជូនសេចក្តីប្រាយសម្រួលដូចតទៅប្រកបដោយទំនុកចិត្តអ្នកស្រីអនុប្រធានាធិបតី Kamala Harris បានជ្រើសរើសអភិបាលរដ្ឋ Minnesota លោក Tim Walz ជាបេក្ខជនអនុប្រធានាធិបតីកាលពីថ្ងៃទី6ខែសីហានៅរដ្ឋ Pennsylvania អ្នកស្រីថ្លែងថា In his state he has been a model ក្នុងរដ្ឋរបស់លោកលោកជានាយកប្រតិបត្តិគំរូហើយថែមបទពិសោធន៍ទៀតលោក Walz នឹងមានសមត្ថភាពគ្រប់គ្រាន់នៅថ្ងៃដំបូងលោក Donald Trump ក៏សាទរចំពោះកំណត់ត្រានយោបាយរបស់បេក្ខជនអនុប្រធានាធិបតីរបស់លោកគឺលោក JD Vance សមាជិកប្រសិទ្ធិរដ្ឋ Ohio ផងដែរប៉ុន្តែថ្មីៗនេះលោក Trump បានបន្ទាបនៅសារៈសំខាន់នៃការជ្រើសរើសបេក្ខជនអនុប្រធានាធិបតីលោក Trump បេក្ខជនប្រធានាធិបតីខាងគណៈបក្សសាធារណរដ្ឋថ្លែងថាកំណត់ត្រាប្រវត្តិសាស្ត្របង្ហាញថាបេក្ខជនអនុប្រធានាធិបតីមិនមានឥទ្ធិពលអ្វីទេនៅក្នុងការបោះឆ្នោតការជ្រើសរើសបេក្ខជនប្រធានាធិបតីទៅសំខាន់អ្នកវិភាគបញ្យល់ថាដោយសារតែអនុប្រធានាធិបតីធ្វើការក្រៅបង្គាប់របស់ប្រធានាធិបតីទូនីតិរបស់ពួកគេមិនត្រូវបានគេឲ្យតម្លៃទេប៉ុន្តែពួកគេគឺជាមនុស្សដំបូងគេនៅក្នុងជួរនៃការស្នងតំណែងនៅពេលដែលប្រធានាធិបតីមិនអាចធ្វើការបានទៀតនិងជាកន្លឹះក្នុងការជំរុញរបៀបវិរៈនយោបាយរបស់បកពួកគេលោក Joel Goldstein អ្នកសិក្សាអំពីអនុប្រធានាធិបតីអាមេរិកថ្លែងថា Their role is really to act as a subordinate to help promote and pursue ទូនីតិរបស់ពួកគេគឺគ្រាន់តែជាអ្នកក្រោមបង្គាប់ដែលជួយឲ្យគោលនយោបាយរបស់ប្រធានាធិបតីជោគជ័យនិងពង្រឹងសមត្ថភាពរបស់ប្រធានាធិបតីជាមេដឹកនាំជាតិនិងអន្តរជាតិពេលខ្លះការជ្រើសរើសបេក្ខជនអនុប្រធានាធិបតីអាចជួយដល់យុទ្ធនាការឃោសនាបានលោក Goldstein ថ្លែងទៀតថា Bill Clinton's pick of Al Gore in 1992 was a very good pick ជំរើសរបស់លោក Bill Clinton យកលោក Al Gore នៅក្នុងឆ្នាំ1992ពិតជាល្អបេក្ខជនវ័យក្មេងទាំងពីរបានផ្ញើសារអំពីការផ្លាស់ប្តូរចំនួនដឹកនាំលោក Goldstein ថាជំរើសមិនល្អគឺដូចជាពេលដែលលោក John McCain ជ្រើសរើសយកអ្នកស្រី Sarah Palin ជាបេក្ខជនអនុប្រធានាធិបតីកាលពីឆ្នាំ2008 And she really became a figure who was parodied during the campaign អ្នកស្រីបានក្លាយជាបុគ្គលដែលត្រូវគេសើចចំអកអំឡុងពេលឃោសនាហើយវាបានធ្វើឲ្យប៉ះពាល់ដល់លោក McCain តែវាមិនមែនជាហេតុផលដែលធ្វើឲ្យលោកចាញ់ទេក្នុងការបោះឆ្នោតលើកនេះគុណសម្បត្តិរបស់លោក Walz ដែលគ្រប់គ្រងសេដ្ឋកិច្ចគ្រួសារគឺជាហេតុផលដែលធ្វើឲ្យអ្នកស្រី Harris ជ្រើសរើសយកលោកអ្នកស្រី Elizabeth Clements អ្នកសង្គមវិទ្យានយោបាយនៃសាកលវិទ្យាល័យ Chicago ថ្លែងថា A version of being pro-family that is not about the control ភាពជាគ្រួសារនិយមមិនមែនជាការគ្រប់គ្រងការបន្តពូជទេ
ុន្តែជាការគ្រប់គ្រងផ្នែកសេដ្ឋកិច្ចគ្រួសារដូចជាការអប់រំការថែទាំសុខភាពលំនៅឋាននិងការអភិវឌ្ឍការងារជាដើមអ្នកវិភាគ Peter Lock ថាលោក J.D. Vance នឹងជួយជំរុញសាររបស់បកសាធារណរដ្ឋ The narrative they're គោលគំនិតដែលពួកគេប្រាប់នោះគឺថាអាមេរិកធ្លាប់ជាប្រទេសមួយដែលបើអ្នកខំធ្វើការគោរពច្បាប់គ្រួសារអ្នកធ្វើការកម្រិតមធ្យមអ្នកអាចជោគជ័យហើយថាអាមេរិកឥឡូវនេះផ្លាស់ប្ដូរហើយបើអ្នកបោះឆ្នោតឲ្យពួកគេអាមេរិកពីមុននឹងមកវិញទោះជាបកជនអនុប្រធានាធិបតីកម្រនឹងធ្វើឲ្យមានភាពផ្លាស់ប្ដូរខ្លាំងក្នុងការបោះឆ្នោតក៏ដោយក៏អ្នកវិភាគថាអ្នកបោះឆ្នោតនឹងផ្ដោតលើជំរឿបកជនអនុប្រធានាធិបតីស្ដាប់អ្នកបោះឆ្នោតនិងបង្ហាញពីកង្វល់របស់ពួកគេល្អប៉ុណ្ណាពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915និង 1575 kHz សំឡេងអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.